ទោះជារៀនបានសម្រេចអ្វីមួយក៏ដោយក៏មិនមែនបានន័យថាអ្នកចេះអស់នោះទេរៀនកាន់តែច្រើនកាន់តែដឹងថាខ្លួននៅចេះតិចសួស្តីអ្នកនរគ្នាថ្ងៃនេះធ្វើបាយឆាពិសេសជូនអ្នកនរគ្នាទស្សនាបងប្អូនតាមដានវីដេអូពេញបាទសូមអរគុណបាទបាយឆានេះឆ្ងាញ់ណាស់បាទមានសាច់គោមានពងមាន់មានសក់ពេលប៉ោះសាឡាត់ចឹងទៅបាយឆាមានសាឡាត់ពេញប៉ោះត្រសក់ពងមាន់ស្ងោរនិងសាច់គោអាំងស្រស់តែម្ដង